សម្រាប់ Isuzu Mu X 2025នេះក៏មានភ្ជាប់មកជាមួយនៅប្រព័ន្ធដេបជាបច្ឆេះពីចង្ងាយស៊ីនពីរោងចក្រផងដែរបងប្អូនគ្រាន់តែ lock មួយបាទហើយចុច hold ឲ្យជាប់បាទអញ្ចឹងគឺដេបជាបច្ឆេះស៊ីនមកតែម្ដងដើម្បីដំណើរការម៉ាស៊ីនត្រជាក់នៅខាងក្នុងសម្រាប់ Isuzu D-Max V Cross Pickup Full Option នេះក៏មានភ្ជាប់មកជាមួយនៅការដេបញ្ជាបញ្ឆេះពីចង្ងាយស៊ីនពីរោងចក្រផងដែរអញ្ចឹងបងប្អូនដើម្បីបញ្ជាបញ្ឆេះបងប្អូនក៏ចុច lock មួយហើយចុច hold ឲ្យជាប់បាទអញ្ចឹងរយៈពេលតែ5 second ទេឡាននឹងឆេះបាទហើយនឹងដំណើរការម៉ាស៊ីនត្រជាក់នៅខាងក្នុងបាទជាបឋមអនុញ្ញាតគោរពនឹងជម្រាបសួរពីឃ្លាំងលក់រថយន្តសុខាអូតូខេត្តសៀមរាបបាទជម្រាបសួរបងប្អូនអ្នកសៀមរាបទាំងអស់ក៏ដូចជាអ្នកដែលនៅខេត្តជុំវិញសៀមរាបបាទថ្ងៃនេះពីសុខាអូតូចង់ជម្រាបជូនដំណឹងថាបាទ Isuzu ប្រភេទឡាន brand របស់ជប៉ុនបាទថ្មីខ្លាញ់គោឥឡូវមានដាក់លក់នៅឃ្លាំងសុខាអូតូខេត្តសៀមរាបហើយបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការទិញអញ្ជើញមកមើលផ្ទាល់បានបាទហើយទិញភ្លាមបានភ្លាមបងប្អូនណាបាទហើយក្នុងឱកាសនេះក៏មានតម្លៃpromotion ពិសេសផងដែរបាទរាល់ការទិញតាមរយៈសុខាអូតូទៅបងប្អូនទទួលបានការធានាពីក្រុមហ៊ុនផ្ទាល់រយៈពេល3ឆ្នាំឬ100000គីឡូក៏ដូចជា free នៅសេវាកម្មដូរប្រេងម៉ាស៊ីនចំនួន3ដងផងដែរបាទអញ្ចឹងបងប្អូនស្គាល់ស្រាប់ហើយអ្នកដែលស្រឡាញ់ប្រភេទ Isuzu ប្រើម៉ាស៊ុតបាទអញ្ជើញមកមើលផ្ទាល់បានទិញបានភ្លាមភ្លាមនៅឃ្លាំងសុខាអូតូខេត្តសៀមរាបបាទតោះបងប្អូនបាទអញ្ចឹងរថយន្តមានស្រាប់បងប្អូនណានេះគឺជាប្រភេទ Isuzu Mu X បាទ full option SUV ខ្នាតធំ7កៅអីបាទអានេះប្រើម៉ាស៊ីនម៉ាស៊ុត3.0លីត្របាទមានកាមេរ៉ា360បាទមានចាប់កន្លងផ្លូវបាទមានហ្វ្រាំង auto បាទកៅអីចុចហើយ7កៅអី full option ពេញស្អាតខ្លាំងបងប្អូនណាបាទប្រភេទ Mu X បងប្អូនណាបាទឆ្នាំ2025បងប្អូនមកមើលទិញភ្លាមបានភ្លាមពីឃ្លាំងសុខាអូតូខេត្តសៀមរាបបងប្អូនណាអញ្ជើញមកបាទបាទសម្រាប់មួយគ្រឿងនេះគឺប្រភេទ Isuzu D-Max V Cross Full Option បាទពណ៌ស៊ីម៉ង់បាទស្អាតខ្លាំងមែនទែនបងប្អូនណាបាទ full ពេញតែម្ដងបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ប្រភេទ pick up អញ្ជើញមកបានសម្រាប់មួយគ្រឿងនេះauto កាពីតាប៉ុង2 full ពេញបាទមានចាប់ប្រឡងផ្លូវមានហ្វ្រាំង auto បាទកៅអីចុចពូកស្បែកទំនើបប្រើម៉ាស៊ីនម៉ាស៊ុត3.0បាទអញ្ចឹងគឺស៊ីម៉ាស៊ុតតិចខ្លាំងមែនទែនបាទបាទបងប្អូនចង់ជំរាបជូនពុកម៉ែបងប្អូនផងដែរសម្រាប់ Isuzu Mu X 2025នេះក៏មានភ្ជាប់មកជាមួយនៅប្រព័ន្ធដេបជាបច្ឆេះពីចង្ងាយស៊ីនពីរោងចក្រផងដែរបងប្អូនគ្រាន់តែ lock មួយបាទហើយចុច hold ឲ្យជាប់បាទអញ្ចឹងគឺដេបជាបច្ឆេះស៊ីនមកតែម្ដងដើម្បីដំណើរការម៉ាស៊ីនត្រជាក់នៅខាងក្នុងសម្រាប់បងប្អូនដែលចតទុកចោលហាលក្តៅបាទអញ្ចឹងគឺទំនើបមែនទែនហើយបងប្អូនកុំភ័យនៅពេលដែលឡានឆេះនេះគឺជាប់ lock អញ្ចឹងដល់ពេលបងប្អូន unlock វិញឡាននឹងរលត់បងប្អូនណាបាទអញ្ចឹងឡានរលត់ហើយអញ្ចឹងទំនើបខ្លាំងមែនទែនសម្រាប់ Mu X 2025នេះបាទបងប្អូនសម្រាប់ Isuzu D-Max V Cross Pickup Full Option នេះក៏មានភ្ជាប់មកជាមួយនៅនៅការដេបញ្ជាបញ្ឆេះពីចង្ងាយស៊ីនពីរោងចក្រផងដែរអញ្ចឹងបងប្អូនដើម្បីបញ្ជាបញ្ឆេះបងប្អូនក៏ចុច lock មួយហើយចុច hold ឲ្យជាប់បាទអញ្ចឹងរយៈពេលតែ5 second ទេឡាននឹងឆេះបាទហើយនឹងដំណើរការម៉ាស៊ីនត្រជាក់នៅខាងក្នុងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចតចោលទុកហាក្តៅបាទយើងដេបញ្ជាបញ្ឆេះមកដើម្បីឲ្យម៉ាស៊ីនត្រជាក់ដំណើរការបងប្អូនចូលក្នុងឡានគឺត្រជាក់ស្រួលហើយដល់ពេលឡានដែលដេបញ្ជាបញ្ឆេះនេះគឺជាប់ lock បងប្អូនណាបាទអញ្ចឹងបងប្អូនមិនបាច់បារម្ភភ័យខ្លាចមានអ្នកចូលក្នុងឡានទេអញ្ចឹងដើម្បីយើងលត់យើងក៏ unlock មួយមកបាទអញ្ចឹងឡានរលត់ហើយអញ្ចឹងទំនើបបងប្អូនណាសម្រាប់ D-Max V Cross 2025បាទអញ្ចឹងឆ្លៀតក្នុងឱកាសនេះក៏ចង់ជម្រាបជូនពុកម៉ែបងប្អូនផងដែរពុកម៉ែបងប្អូនក៏អាចយកឡានចាស់ពុកម៉ែបងប្អូនមកដោះដូរជាមួយនឹងឡានថ្មីខ្លាញ់គោ Isuzu នេះបានតាមរយៈឃ្លាំងសុខាអូតូយើងមានការថែមថយគ្នាហើយសម្រាប់អតិថិជនដែលកំពុងប្រើប្រាស់ប្រភេទ Isuzu ក៏អាចយកស៊េរីចាស់មកផ្លាស់ប្ដូរយកស៊េរីថ្មីតាមរយៈឃ្លាំងសុខាអូតូបានផងដែរជែកជូនទិញភ្លាមបានភ្លាមហើយរាល់ការទិញតាមរយៈឃ្លាំងសុខាអូតូទៅគឺមានការធានាជូនពីក្រុមហ៊ុនផ្ទាល់រយៈពេល3ឆ្នាំឬ100000គីឡូក៏ដូចជាមាន free សេវាកម្មប្ដូរប្រេងម៉ាស៊ីនចំនួន3ដងផងដែរបាទអញ្ចឹងបងប្អូនទិញក្នុងខែនេះនឹងទទួលបានតម្លៃpromotion ពិសេសពីក្រុមហ៊ុនផ្ទាល់ផងដែរចឹងកុំភ្លេចតាក់ទងមកសុខាអូតូឥឡូវបានឬក៏អញ្ជើញមកមើលផ្ទាល់បាននៅឃ្លាំងសុខាអូតូទិញភ្លាមបានភ្លាមបងប្អូនកុំភ្លេចអញ្ជើញបានបាទអរគុណ។